ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះថ្លៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាតាណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ14កើតខែមិញឆ្នាំរកាសំតោទានឆ្នាំចសម្រតស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃច័ន្ទទី18ខែកុម្ភៈគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរចរន្តអន្លើណាស់មានវិន័យ3ដកមានសុតន3ដកមានអភិធម្ម3ដកជាមួយនឹងគម្ពីរអដ្ឋកថាហើយនឹងគម្ពីរច្បាប់ទស្សនវិទូក្នុងលោកច្រើនរាប់មិនអស់ដូច្នេះកុំឲ្យរាយរាប់ច្រើនអីពីព្រោះនៅលើពិភពលោកនេះអ្នកណាក៏គេដឹងថាខ្មែរមានភ័យថាខ្មែរមានឧបទ្រពថាខ្មែរជាមានឧបសគ្គឥឡូវនេះខ្ញុំព្រះករុណាខ្ញុំសូមធ្វើការដាក់សំណួរនេះទៅកាន់ព្រះសង្ឃលោកអ្នកបួសក្នុងព្រះពុទ្ធសាសនាតើហេតុនឹងបច្ច័យកាលបើសង្គមនោះមានអាសន្នយ៉ាងនេះសួរថាតើត្រូវមានបច្ច័យអីត្រូវមានហេតុអីដែលកើតឡើងក្នុងសង្គមនោះមេត្តាព្រះគុណម្ចាស់លោកឆ្លើយក៏ប៉ុន្តែតាមការសិក្សាពិតណាស់ឆ្លើយមុនព្រះគុណម្ចាស់បន្តិចសិនបើខុសក៏ខុសសូមធ្វើការលុតជង្គង់រៀនពីសំណាក់ព្រះគុណម្ចាស់ផងដោយសារឃើញវិបត្តិច្រើនរាប់មិនអស់កើតឧបទ្រពកើតចង្រៃអត្តបាបដូច្នេះបើនិយាយអំពីទូស្ដាច់ត្រូវមានធម៌30ប្រចាំកាយដែលជាធម៌នាំមកនៅសុភមង្គលតែប្រសិនបើស្ដាច់នោះមិនមានធម៌ទាំង30នេះទេពិតហើយវិបត្តិកើតឡើងក្នុងទីនោះដោយខ្មែរកំពុងតែកើតវិបត្តិយំយេកបោកប្រាស់ខ្លួនប្រានលើព្រះធរណីការដុតឆេះឆាបពេញទាំងហរតីដូច្នេះទី1ទី2ប្រសិនបើអ្នកដឹកនាំមានធម៌36កលយុគនេះគឺមិនដូចខ្មែរមានសពថ្ងៃនេះទេទី3ប្រសិនបើសង្ឃបណ្ឌិតពហុសោតមានធម៌ត្រឹមតែ6ដើម្បីនឹងដឹកនាំប្រជាពុទ្ធបរិស័ទប្រហែលជាសង្គមនេះមិនកើតវិបត្តិហេតុនេះមិនមានដូច្នេះទេបើដូច្នោះធ្វើឲ្យខ្ញុំរលឹកចាប់ផ្លឹកអំពីពថាវត្តនិងអង្គការអប់រំជាតិតាមការសិក្សាពុទ្ធសាសនានិងវិទ្យាសាស្ត្រដូច្នេះប្រហែលជាសង្ឃអង្គអ្នកបួសសពថ្ងៃដែលខ្ញុំពោលមកថាប្រហែលជាមិនមានធម៌6ប្រការនឹងទេតែប្រសិនបើស្កាដៃស្កាជើងដូចរំសារវ័នកកូតអង្គុយមិនជាប់នឹងកៅអីនឹងតុកប្រហែលជាប្រះចាក់ធម៌ទាំង6នេះហើយទៅពិបត្តិខ្មែរកើតច្រើនរាប់មិនអស់ខ្ញុំរលឹកចាប់ផ្លឹករូបប្រឆាយអលៈ
ហើយនឹងពុទ្ធកិច្ចរបស់ព្រះចិនស្រីដែលព្រះអង្គរវល់ដើម្បីនឹងដោះស្រាយនៅវិបត្តិរបស់សត្វលោកតួយ៉ាងពុទ្ធកិច្ចទាំង5យ៉ាងទី1ព្រះអង្គទ្រង់យាងបណ្ឌបាទអត់មានឱកាសបំបែកសេចក្តីទេទី2ថ្ងៃរសៀលព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ទី3ប្រលប់ព្រះអង្គទ្រង់ឲ្យអាវាតដល់ភិក្ខុទី4ព្រះអង្គទ្រង់បានត្រាស់សម្ដែងព្រះធម៌ដល់ពពួកទេវតាកណ្ដាលអត្រេតទី5ព្រះអង្គទ្រង់ប្រមាលមើលនៅឧបនិស្ស័យសត្វដោយយ៉ាងស្ដេចទាំងពីរអង្គប្រាថ្នាធ្វើសឹកសង្គ្រាមព្រោះដណ្ដើមស្ទឹងរោហណីមានស្ដេចកោលយៈវងនិងមោលយៈវងជាអាចចុះព្រះសង្ឃសពថ្ងៃបានត្រឹមតែមិនឆាន់ឬយ៉ាងណាបានតែត្រឹមចាក់ក្បាច់នឹងឬយ៉ាងណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយស្ការដៃស្ការជើងណាទាំងណាញោទាំងប្រានញោចំប្រប់នេះគឺជាទួកលេះកាលណាកលេះកើតច្រើនហើយគឺអត់បានឃើញនៅវិបត្តិដែលកើតឡើងក្នុងសង្គមទេដូច្នេះវត្តនឹងអង្គការអប់រំជាតិក្នុងសម័យណាទាំងណាប្រទេសណាក៏ដោយទៀតប្រទេសមានគ្រោះថ្នាក់ខ្សោយអធិពលនៅក្នុងភូមិស្រុកគ្មានមូលដ្ឋានណាទេណាអប់រំពិតប្រកបនោះឡើយសុថាតាត្រូវធ្វើយ៉ាងណាភារៈអប់រំពលរដ្ឋឲ្យចេះស្រឡាញ់ជាតិសាសនាព្រះមហាក្សត្រពាក្យថាព្រះមហាក្សត្រនេះជាតិសាសនាព្រះមហាក្សត្រនេះយើងលុបបំបាត់អំពីពាក្យថាមហាក្សត្រចេញបានន័យថាឲ្យចេះស្រឡាញ់ជាតិសាសនារេកបាឡាំងទ្រឹស្ដីលោកអ្នកប្រាជ្ញលោកអត់បានថាសាសនាទេតែខ្មែរមិនដឹងសង្ឃមិនដឹងបណ្ឌិតពហុសូត្រមិនដឹងដែលគេសម្រាប់ខ្មែរគេដាក់ថាជាតិសាសនាព្រះមហាក្សត្រតាមការពិតមិនមែនជាតិសាសនាព្រះមហាក្សត្រទេជាតិសាសនារេកបាឡាំងនេះគឺក្រិតក្រមចុះប្រសិនបើមិនដឹងទាំងបីទាំងស្គរទាំងស្ដេចក៏មិនដឹងទាំងអ្នកដឹកនាំក៏មិនដឹងធរក៏មិនមានទាំងសង្ឃក៏មិនដឹងការពោលមិនដឹងនេះគឺមិនមែនសំដៅទៅលើប្រគុណម្ចាស់លោកអ្នកបួសទាំងអស់ទេខ្ញុំចេះតែរលឹកពាក្យថាបុណ្យតាមបទព្រះគម្ពីរសិក្សាច្បាស់តាមជើងបៃដកសតន៣ដកភាគ48ព្រះចិនស្រីលោកបានត្រាស់សម្ដែងថាអភ័យទានកាលបើអ្នកវាបាណារិបាតៈហើយនេះហើយឲ្យឈ្មោះថាមហាទានកាលបើអ្នកវាបអត្តនេទានអ្នកហើយនេះហើយហៅថាអភ័យទានកាលបើអ្នកវាចាកកាមេសុមិឆាចារៈហើយនេះហើយដែលហៅថាអភ័យទានកាលបើអ្នកវាចាកមុសាវាទៈហើយនេះហើយដែលហៅថាអភ័យទានកាលបើអ្នកវាចាកនៅសារាគ្រឿងស្រវឹងវង្វេងហើយនេះហើយដែលហៅថាអភ័យទានចុះហេតុអ្វីបានតែមិនពោលមិនសំដែងមិនប្រាប់ដូច្នេះប្រាជ្ញានិងព្រះធម៌ដែលខ្ញុំសិក្សាហើយដូច្នេះភារៈអប់រំពលរដ្ឋឲ្យចេះស្រឡាញ់ព្រះពុទ្ធសាសនាឲ្យចេះស្រឡាញ់ជាតិនិងរាជបល្ល័ង្កឲ្យចេះថែរក្សាណាទាំងណាប្រពៃណីទំនៀមទម្លាប់ណាដែលទំនៀមទម្លាប់ណាដែលធ្វើឲ្យសង្គមខ្មែររីកចម្រើនចុះបើសង្គមខ្មែរឃើញតែរិចរិលហើយប្រសងបួសប្រមាណ7ទៅដល់60,000អង្គ70,000អង្គហេតុអ្វីបានតែមិនឃើញធូរនេះសោះហេតុអ្វីឬក៏ចេះត្រឹមតែមកស្ការដៃស្ការជើងបងប្អូនជនរួមជាតិខ្មែរទាំងឡាយសិក្សាខ្លួនឯងទៅបានឃើញបានដឹងហើយដើរត្រូវត្រង់ព្រះចិនស្រីលោកបានត្រាស់សម្ដែងថាពុទ្ធិគឺពុទ្ធិនេះសំដៅទៅលើតួបញ្ញាបញ្ញានេះកាលបើបកលណាមានបញ្ញាហើយឈ្មោះថាជាអ្នកធ្វើដំណើរសាសៀតចូលទៅកាន់ពុទ្ធិហើយក៏ប៉ុន្តែខ្មែរសឹងតែ 100% កាន់ព្រះពុទ្ធសាសនាមិនសិក្សារៀនសូត្រដោយខ្លួនឯងគឺមានជំនឿតែទៅលើស្ដេច
មានជំនឿតែទៅលើអ្នកដឹកនាំមានជំនឿតែទៅលើសង្ឃស្ដាប់ឲ្យតន់ណាទេណាពាក្យថាទៅលើសង្ឃនេះកុំច្រឡំមិនមែនមានន័យថាឲ្យបងប្អូនមិនជឿដល់សង្ឃនោះទេក៏ប៉ុន្តែដែលពាក្យថាសង្ឃនេះស្ដាប់ឲ្យតន់បើសិនជាយើងមិនសិក្សាមិនចេះមិនដឹងដោយខ្លួនឯងទេដោយយ៉ាងកោការលិកៈភិក្ខុដោយយ៉ាងទេវទត្តភិក្ខុនេះគឺជាតួអ្នកបុះក្នុងព្រះពុទ្ធសាសនាហើយដូច្នេះបានន័យថាឲ្យចេះរក្សាប្រពៃណីទំនៀមទម្លាប់ណាស់តើណាសិល្បៈពិធីការពេជាតិនេះគឺតួនាទីរបស់វត្តនិងអង្គការអប់រំចុះសពវត្តសពថ្ងៃចុះសង់សពថ្ងៃហេតុអ្វីបានតែមិនមានការអប់រំនេះឲ្យស្គាល់អំពីពិធីការពេជាតិឲ្យស្គាល់ខុសត្រូវយ៉ាងដូចម្ដេចបើកាលណានឹងអប់រំដល់អ្នកដតីឲ្យស្គាល់ខុសត្រូវដល់រាបណាខ្លួនឯងដឹងខុសដឹងត្រូវដឹងធម៌ដឹងអាមានធម៌6យ៉ាងសម្រាប់ធ្វើការអប់រំបើចេះត្រឹមតែស្ការដៃស្ការជើងទេនាំឲ្យលងលក់ចេះសើចចេះក្អាកក្អាយនោះទេភ្លេចគិតអំពីជាតិទេដូច្នេះរកទោធពិតមិនឃើញទេបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះហើយដែលខ្ញុំពោលថាសោកស្ដាយណាស់ខ្មែរមានវិបត្តិខ្មែរមានកលយុគព្រោះតែណាតែណាវិបត្តិលោកអ្នកសំដែងផងដែរមិនមែនត្រឹមតែរះប្រជាដូច្នោះទេនេះគឺជាធោដែលនាំមកពោលនិងសំដែងក្នុងឱកាសនេះដូច្នេះយើងទាំងអស់គ្នាបានឃើញហើយសួរថាតើស្គាល់ខុសត្រូវហើយឬបានន័យថាមិនស្គាល់ទេស្គាល់ដល់រាបណាដល់រាបណាបើស្ដាច់ត្រូវមានតួនាទី30ដល់រាបណាអ្នកដឹកនាំមានតួនាទីដែលត្រូវធ្វើគោរពបដិបត្តិមាន36សង្ឃត្រូវមានសិល4ឬដោយឡែកបានន័យថាចំណេះដឹង6សម្រាប់ការធ្វើការអប់រំបើមិនដឹងក្នុងគោលនេះ6នេះទេមិនយល់ទេពិតជាធ្វើដំណើរទៅផ្លូវខុសហើយលះបង់អំពើអាក្រក់ធ្វើតែអំពើល្អបងប្អូនជនរួមជាតិខ្មែរទាំងឡាយល្អដូចមួយដេចបានបើមានតែអកុសលកម្មបាត់ទាំង10ក្រាស់ក្បឹកក្នុងសង្គមខ្មែរច្រើនរាប់មិនអស់យ៉ាងហ្នឹងសួរថាតើយើងនាំសេចក្តីសុខនឹងបានមកអំពីណាពាក្យថាសុខពាក្យថាល្អគឺកុសលកម្មបុត្រទាំង10ក្នុងសង្គមនោះគោរពបដិបត្តិបានហើយនេះគឺជាសេចក្តីសុខកើតមួយរំពេចនេះហើយដែលហៅថាវត្តនិងអង្ការពោលគឺអប់រំជាតិសួរថាតើអង្ការបើលំបាកស្ដាប់ណាខ្ញុំប្រាប់ទៅចុះវត្តបើប្រែសក្តីយើងដឹងហើយថាវត្តបដិបត្តិប្រែសັບដតីមួយទៀតយើងឲ្យនិយាយថាទីស្នាក់ការសម្រាប់ប្រាប់នៅព្រឹត្តិការព័ត៌មានណាទេណាច្បាស់ច្បាស់ប្រាប់ឲ្យយល់ឲ្យដឹងឲ្យចេះការពារឲ្យចេះប្រយ័ត្នចុះបើប្រាប់ឲ្យតែថ្មិចភ្នែកសួរថាតើសក្តីសក់សួរថាតើការពារភិតភ័យការពារគ្រោះកាចបានមកអំពីណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយឃើញថាដំណើរក្នុងសង្គមខ្មែរពិតជាដើរខុសផ្លូវហើយដើរខុសធោះហើយធ្វើតែអំពើល្អនិងឲ្យមានសាមគ្គីធម៌ចេះជួយសង្គ្រោះគ្នាទៅវិញទៅមកក្នុងសង្គមជាតិជាដើមនៅជាភារៈណាស់តើណាពុទ្ធសាសនាទាំងស្រុងបងប្អូនជនរួមជាតិខ្មែរទាំងឡាយលោកពោលថានៅត្រង់កន្លែងពុទ្ធសាសនាអ្នកបុះក្នុងព្រះពុទ្ធសាសនាទាំងស្រុងចុះប្រសិនបើខ្មែរពុំមានសាមគ្គីសោះធ្វើយ៉ាងដូចម្ដេចទៅណោឲ្យបានសុខព្រះចិនស្រីលោកបានត្រាស់សម្ដែងច្បាស់ថាការកើតឡើងនៃព្រះពុទ្ធពោលគឺនាំមកនៅសក្តិសក្តិតើបើមិនដើរតាមព្រះពុទ្ធសុថាតើបានសក្តិមកអំពីណានេះហើយដែលខ្មែរមានវិបត្តិសុខាធម្មទេសនាការសំដែងធម៌នាំមកនៅសក្តិសក្តិ
จอบามันสำแดงปราบอ้อยเต้าอ้อยตรองตามพฤติกาสู่ตาตาสอกบานมอกอมปีนาเมียนซามากีรือสอกคาสังคาสะซามากีซามาเกนังตะปอสอกเขากาพร้อมเปรียงปูกันนะนังสังนอมมอกนู้สักใดสอกจอบวอดสอบทั้งไงโลกมวยมอนปีตีวอดดัดเต้หมอกร่วมโจร่วมมังวอดมวยเตี้ยสังแต่มันบานเต่าไฮสุดทัดตานี่คือซามากีนอมสกบานหมอกอมปีน่ะโดยเช่นไรแฮดนั่งไปใจขย่มประกาศนาขย่มเลิกหมอกไฮถ้าปัจจัยเมียนวิบัตินี่การดกน้องสังกรมซ่องพองไฮหนึ่งวิบัตินี่การขนองเมย์เนี่ยดักนอมพองไฮวิบัตินี่คือการล้างนกขนองตะโกนสไลด์พองไฮเติบยังเมียนก้อนเลยยกการขนมสังกรมย่างนี่บังโอนจอนรุ่งเจริญขมายต่างลายซาจะทำไมเมียนแต่สักซาอ่อยแจ้อ่อยดังอ่อยยอลเต้บ่าวยังมันพร้อมสักซาให้เราสังคมดังหามเนี่ยได้ตียังเปิดเจริญกรุกกรรมให้ยังเปิดเจริญเต้ากรุกกาให้กระเล็กเมินนะเต้นนะกระเล็กเมินจ้ะก่อมอ้อยย่อมแจ้แต่ถ่าเนี่ยบูบูได้ลายเซิงเต้าเนื้อรองกำรองครูคือรองกำรองครูเซิงเต่าเนื้อตังอ้อคืออัดเมียนซามากีเตมันโดยกาอ้อรุ่มโลกเนื้อบุปีจำนวนดามโปลธาวอดหนึ่งองกาอ้อรุ่มเจ็ดคือประจักษ์เนื้อหายบังโอนจนรุ่มเจ็ดขมายแตงลายนี่หายเด็กจำโปลปราบธาวิบัติระบอกขมายเด็กการขนมสังกมคือยางโดยชนะเองโดยชนะปราศันบาลโดยเช่นบาร์ปราศันบาลเรียกขมายปัฒนาจังบาลสักใดสกเนี่ยในโยบายจังบาลสักใดสกดาราบนะเพื่อดำเนินตามเพลาโถเมียนใต้พุทธศาสนาเต้ดาเมียนปราศัตเพียบขนมกาอบรมนี่ปลัวปลอเจียปอรสนะแต่นะเพื่อจราญจือตกจัดพุทธศาสนารวยหมอกหายนี่คือบาประสังเนบุโปลคือยังไอหนึ่งเยธาจะสักแค่บทจะบัสสักแค่บทสกาไดสกาเชิงฮะเฮยส่งใบตาอังกุยหนึ่งตกเลงจังจอบต่อเฮยสุทัตตาปราปิดเรื่องปิดปีนาบ้านน้อมประเจี๊ยปุตตะบารสัตบัมพลิกกาปิดบังโอนจนรุมเจ็ดขมายต่างลายเข็มเลิกหมอกหายถ่ากาลบ้าเมียนเวียนเอวปานาได้ปานตะหายปัญญอลหายปราบหายนี่หายได้หาท่ามหามหาเตียนตายขมายมันเมียนมหาเตียนการขนมสังกรมนุเตโดยเช่นไรพระพุทธศาสนายังไอในเยธาปึงตะโลตะเลโลกเนบุกได้ปึงตะเลโลกเนเจดังได้ปราปัญญาครองกาดสไรมันเม้นปราปัญญานอมประเจี๊ยปตบรสัตอ้อยกันแต่อ้อยกันแต่ละงงอ้อยกันแต่มันดังนี่คือเธอดำน้าตบเราเข้าหายมันชะมุท่ามันชะมุท่าอ้อยอภัยเตมันชะมุท่าอ้อยอภัยเตบ้ามันอ้อยอภัยหายโปรคือเมียนภัยบ่าวเมียนภัยหายตีนุกันใดนุคือเมียนแต่อุปสรรคเมียนแต่อุปทรบเมียนใต้ภัยเมียนตายจังไรโดยขมายกำปองแต่เมียนก็เลยยกการขนมสังกรมอับเมียงก้อนขมิ้นเนี่ยนาจุยดอสไลยืนกล้าวอัมพียืนได้เต่าดอสไลเตโดยฉันไหนดำใบจางรึนู่ดำใบจางรึนู่วิบัตินี่กำอ้อยเมียนเปรียซ่องเตียงเจ็ดปรมปีเมินอ่องบันดัดประหุโซตังอ้อได้ขาดเต่าแต่โชเลทั่วมุ้ยเลี้ยอ้อยอ้ออากระเตะทอเคยเต้าท่าเต้าเคยปิดท่าปิดบ่าวนู้แต่อักเตะทออย่างนี้สักใดสกระบักไม้คือมันเมียนลายบ่าวนู้แต่ฮะสกาใดสกาเจิงจังเงินจังงางมันชกมันโชอย่างนี้สักใดสกระบักไม้มันเมียนลายกาอัฐาติบายสไลบัมพลื้อสไลอัมปีวอดนึงองกาอับรมโยตตามการศึกษาหายดอลเปเวเลกำนัดพ้องขย่มประกาศนักขย่มสมกราบนมัสการทายบงกรมเรียจำเรียบเรียบบังโอนตรำแต่ปนสบัด